អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិមត្តទាំងអស់គ្នាជាទីមេត្រីអរព្រះគុណខ្លាំងណាស់ដោយក្តីអាណត្តិជាពុនពេញសម្តេចកតិប្រិទ្ធបណ្ឌិតបុរនីហ៊ុនសែនប្រធានគណៈកម្មាធិការក្រហមកម្ពុជាបានចូលរួមរំលែកទុកដល់ក្រុមគ្រួសារសវត្តីធីរិកាដែលបាត់បង់ឪពុកម្តាយនៅថាវិការចំនួន ចាថាតើចំនួនប៉ុន្មាននោះហើយនឹងមានអ្វីខ្លះទៀតនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាសម្តេចកតិប្រិទ្ធបណ្ឌិតបុរនីហ៊ុនសែនបានចូលរួមរំលែកមរណៈទុកចម្ពោះឪពុកម្តាយតារាចម្រៀងសវ័តឌីធីរិកាសាលាសង្កាត់ស្ទឹងមានជ័យលោកឌីរ៉តខេមរុនអភិបាលរងខណ្ឌមានជ័យនិងជាប្រធានអនុសាខាកក្របាតក្រហមខណ្ឌមានជ័យ បានអញ្ជើញអមដំណើរអាយ៉ដំឌួងអេលីតនាយកពិធីការកាកបាទក្រហមកម្ពុជានិងគណៈប្រតិភូចូលរួមគោរពវិញ្ញាណក្ខន្ធឪពុកម្តាយតារាចម្រៀងសវ័តឌីធីរិកាដែលបានស្លាប់នៅរុស្ស៊ីលថ្ងៃទី17ខែឧសភាឆ្នាំ2022ដោយគ្រោះថ្នាក់ចរាចរណ៍នៅស្រុកឆែមខេត្តព្រះវិហារអាយ៉ដំបានប្រគល់ជូននៅសារលិខិតរំលែកទុក ដល់ក្រុមក្រុមបំផុតរបស់សម្តេចកតិប្រិទ្ធបណ្ឌិតបុរនីហ៊ុនសែនប្រធានគណៈកម្មាធិការក្រហមកម្ពុជាជូនចម្ពោះឪពុកម្តាយតារាចម្រៀងសវ័តឌីធីរិកានិងក្រុមគ្រួសារបន្ទាប់មកអាយ៉ដំបានប្រគល់នៅអំណោយមនុស្សធម៌នៅអង្គរចំនួន4បាវទឹកក្រូច5កេះមី5កេះរួមទាំងថវិកាចំនួន20លានរៀលផងដែរ ចាជាការចូលរួមរំលែកទុកដល់ពុនពេញសម្តេចកតិប្រិទ្ធបណ្ឌិតបុរនីហ៊ុនសែនប្រធានគណៈកម្មាធិការក្រហមកម្ពុជាបានផ្ដល់ជូននៅអំណោយមនុស្សធម៌គឺថវិកា20លានរៀលអង្គ4បាវទឹកក្រូច5កេះមី5កេះដែលនេះគឺជាទឹកចិត្តដ៏មិនអាចកាត់ថ្លៃបានចំពោះសម្តេចយើងឃើញថាសវ័តឌីធីរិកានាងកំពុងតែវល់វល់ បាត់បង់ស្មារតីម្ដងម្ដងធ្វើអ្វីក៏មិនត្រូវដែរពេលដែលបាត់បង់ឪពុកម្ដាយម្ដងដល់ទៅពីរនិងមកខ្លួនឯងបែបនេះពិតជាអាណិតដល់នាងនិងប្អូនប្រុសជាមួយនឹងជីដូនខ្លាំងណាស់មានគ្រោះថ្នាក់កើតឡើងរយៈពេលត្រឹមតែ5នាទីតាមរយៈការរៀបរាប់របស់នាងត្រឹមតែមួយពពរិចភ្នែកបានបាត់បង់អ្នកម្ដាយនិងលោកឪពុកដ៏មានគុណក្នុងពេលដ៏លឿនបែបនេះ ចា៎ហើយតើតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា